សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំយក Chameleon មកលេងហើយខ្ញុំមានពីរប្រភេទអានេះជាប្រភេទ Panther Chameleon ហើយអានេះគេហៅថា Veiled Chameleon ដែលភាគច្រើនអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ហើយប្រភេទពួក Veiled Chameleon ហ្នឹងណាហើយប្រភេទ Veiled Chameleon ហ្នឹងវាប្រែបានប្រហែលជា3ពណ៌ទៅ4ពណ៌អ្នកទាំងអស់គ្នាពណ៌បៃតងពណ៌ខៀវឬមួយក៏ពណ៌ប្រផេះអីអញ្ចឹងទៅហើយអានេះខ្ញុំលាយចំណីឲ្យវាស៊ីអ្នកទាំងអស់គ្នាខ្ញុំអត់ភ្លេចទេវីតាមីនហើយកាល់ស្យូមគ្រាន់តែដាក់ចំណីទៅមួយមួយចុះមកដណ្ដើមគ្នាស៊ីចំណីហ្មងណាភ្នែកវាដូចកាមេរ៉ាសុវត្ថិភាពចង់និយាយទៅអាខាងឆ្វេងខាងស្ដាំវិល360ដឺក្រេទៅវិញទៅមកហើយវិលផ្ទុយគ្នាបានណាបើអណ្ដាតវាវិញលឿនជាងយន្តហោះចម្បាំងទៀតអ្នកគ្នាបើជឿទេចាំមើលខ្ញុំថតឲ្យមើលនេះផ្លាប់មួយខុស ស្លឹបនេះឃើញអត់អាពូនេះចេះបាំងកាយខ្ញុំគ្រាន់តែយកវាចេញមកលេងមួយផ្លែតនៅខាងក្រៅហ្នឹងពីរណាហើយខ្ញុំមកឡៃថតវីដេអូអាមួយចាំនេះបាត់អាមួយទៀតរកចង់កន្លះម៉ោងនាំទៅរកវាឃើញអាហ្នឹងដើមឈើតាមមួយដើមណាសម្រាប់បងបងដែលគាត់ចិញ្ចឹមប្រភេទ chameleon ហ្នឹងរៀងប្រយ័ត្នប្រយែងវាបន្តិចបើសិនជាយកវាទៅលេងនៅលើដើមឈើអីណាព្រោះពួកហ្នឹងប្រកែមបាំងកាយ។